អ្នកណាមិនខឹងឌីសូនីតាជួបរឿងស្រីបន្ទាប់ពីបាយធ្លាយរូបភាពចេញពីស្ទូឌីយោដោយថតបើពុះស្លីករ៉ូបនិងរូបមួយទៀតថតពុះទទេដោយមិនមានការអនុញ្ញាតពីស្វាមីរបស់ខ្លួនព្រឹទ្ធាចារ្យបានស្គាល់ហើយតារាសម្ដែងឆ្នើមឌីសូនីតាជាភរិយារបស់លោកអាឡិចសូរ៉ាថ្មីៗនេះទើបតែបានកាដូធំ មហាសាលគឺទទួលបានកូនស្រីដ៏គួរឲ្យខ្នាញ់ម្នាក់ក្នុងវិស័យសិល្បៈពួកគេតែងតែធ្វើឲ្យទស្សនិកជនរីករាយដោយមានភាពកំប្លុកកំប្លែងដែលតែងតែធ្វើឲ្យទស្សនិកជនមានការសប្បាយរីករាយជានិច្ចហើយសប្តាហ៍នេះឌីសូនីតាក៏មានឈ្មោះល្បីល្បាញក្នុងរង្វង់សិល្បៈដោយសារតែទីពកោសលពួកការសម្ដែងទឹកមុខនិងឆ្នះឆ្នើម យ៉ាងណាមិញស្រាប់តែគេឃើញឌីសូនីតាជួបរឿងសយដែលបានថតពពុះតាំងពីឆ្នាំ2021នោះត្រូវបានម្ចាស់ស្ទូឌីយោជើងមកផុសនិងកាត់ជាចំណែកធ្វើឲ្យមានការយល់ច្រឡំនេះជាការរៀបរាប់របស់នាងខ្ញុំទើបតែឃើញរូបមួយនឹងទៀតវាពិតជាភ្ញាក់ផ្អើលមែនទែនដែលម្ចាស់ស្ទូឌីយោថតរូបផុសកាត់រូបតូចៗនៅលើខោវើររបស់ខ្លួនដែលបំពេញទៅនឹងអ្វីដែលបានប្រាប់តាំងពី ថ្ងៃថតរូបម្លេះរូបដែលស្រីរូបនោះគឺខ្ញុំអនុញ្ញាតពីខ្ញុំយកទៅផុសដែលឡែករូបថតពពុះទៅទេមិនបានសុំការអនុញ្ញាតផុសពីខ្ញុំមិនទេហើយក៏យកទៅកាត់ដាក់លើខោវើខ្លួនដែលគ្មានការអនុញ្ញាតខ្ញុំទើបតែឃើញបន្ទាប់ពីពួកបងបងដែលចាំតែឈឺដល់កាសនេះចូលទៅឆែកខោវើផេកស្ទូឌីយោនោះហើយទៅពង្រីកឲ្យធំ ហើយយកមកផុសបន្តឌីលខ្ញុំបន្ថែមហើយពេលនេះផេកស្ទូឌីយោនោះបានលុបបន្តពីគ្រួសារខ្ញុំឆាទៅហើយក៏គេចេញមុខសំទោសនៅឡើយតែផេកនិងអាខោនផ្សេងទៀតដែលយករូបខ្ញុំទៅផុសទាំងដែលផេកដើមគេលុបដោយដឹងកំហុសហើយក៏ដោយខ្ញុំមិនបន្ទោសអ្នកជេរខ្ញុំទេបើសិនជារូបដំបូងខ្ញុំផុសមកជារូបស្រាតតែនេះរូបដើមគឺខ្ញុំស្លីរោប ហើយក៏នាំគ្នាទៅចាប់កំហុសខ្ញុំពីផេកដែលសិតតែខុសផុសរូបដែលមិនបានសុំខ្ញុំមុនហើយនៅតែយកមកផុសដដែលៗដូច្នេះខ្ញុំសូមឲ្យអាខោនផេកណាដែលនៅបន្តផុសសុំលុករូបខ្ញុំចោលព្រោះវាមិនមែនរូបដែលខ្ញុំអនុញ្ញាតទេបញ្ជាក់រូបដែលថតនោះគឺថ្ងៃទី1តុលាឆ្នាំ2020ក្រុមគ្រួសារយើងបានថតរូបអនុស្សាវរីយ៍ជុំគ្នាដោយមានវត្តមានខ្ញុំនិងគ្រួសារជាង10នាក់នៅទីនោះហើយក៏ជាថ្ងៃដែលយើងបានធ្វើវីដេអូបង្ហាញជាសាធារ
đại phó điên mà cha xa mấy khuôn kê hỡi tâm riêng phó rụ kê đại bao chùm hò chăm phú mà cha kê tiệt khi nhóm nâng mình phó chát rồi bọc khiêm tí khi nhóm nâng răng chả mơ thật tá quát nâng thơ ở quay đôi đại quát cầm riêng khi nhóm đại rửa ạt hai bế nụ tụ bày chỉ khi nhóm chìm nụ sáng ngọc bản ná có mình nấu sáng nghiệp đại bà hãy chăm phú ạt bát phô rồi mê lý xong bát xong mình chào thật bản ná chung khi nơi video khác là tiệt. Sống ở cuốn, sống cổ rộp lìa.